ឧបត្ថម្ភបដាញ់មកដោយជូបទឹកផ្លែឈើសម្បូរដោយវីតាមីន C លំទាំងរង្វាន់ដល់ច្រើនហេមីកុំអោយឱកាសឆ្នះរង្វាន់ស្រាប់3លានដុល្លារកន្លងផុតសាទរជាបន្តទៅទៀតនេះលោកលោកស្រីនីនីកញ្ញារងចាំមើលបន្តទៀតថាតើជាវិញ្ញាសាអ្វីគឺជាវិញ្ញាសាជំរុញសម្រាប់វិញ្ញាសាទី1នេះប៉ុន្តែមិនដឹងថាវិញ្ញាសាអ្វីទេអញ្ចឹងឥឡូវសូមអញ្ជើញលោកចောင်းចាប់យកទៅវិញ្ញាសាមាន1នេះឯងឈើបង់កំប៉ងបាញ់ឈើមានបន្ទុក150វិញ្ញាសារៀបកំប៉ុងលើគ្នាឲ្យបានខ្ពស់តើភរិយារបស់អ្នកអាចរៀបកំប៉ុងលើគ្នាឲ្យខ្ពស់បានចំនួនប៉ុន្មានកំប៉ុងក្នុងរយៈពេល3នាទីលក្ខណៈរបៀបលេងបេក្ខនារីតម្រូវឲ្យប្រើដៃរៀបកំប៉ុងលើគ្នាឲ្យខ្ពស់ឡើងទៅលើតាមចំនួនកំប៉ុងដែលបានភ្នាល់ភ្នាល់ជាចំនួនកំប៉ុងដែលបានរៀបបានបញ្ជាក់បេក្ខនារីត្រូវរៀបកំប៉ុងជា3ជុងឡើងទៅលើតាមចំណុចដែលបានដៅទុកឲ្យកំប៉ុងទឹកផ្លែឈើជូបផ្ដល់ជូនចំនួនច្រើនកំប៉ុងករណីកំប៉ុងនៃជុងណាមួយរលំធ្លាក់ចុះក្រោមគឺចាត់ទុកថាចាញ់បើតាមខ្ញុំស្ដាប់នៅនឹងជាតិបានជំនាញបាញ់មិញគឺលក្ខខណ្ឌនៃការប្រកួតនឹងតម្រូវឲ្យភរិយារបស់យើងនឹងបាទយើងកំប៉ុងទៅទេដែរបាទកំប៉ុងដែលមានទឹកផ្លែឈើជុំនៅក្នុងនឹងទេមានបាទអត់ប្រើទេធ្ងន់ពេញដូចគ្នាហើយកំតាប់ទៅនឹងដេញថ្លៃបាទបាទដេញយុទ្ធធ្វើណាបាទតើយើងអាចគិតថាកំពស់បានប្រមាណអស់បាទហ្នឹងប្រមុនខ្ញុំដាក់បានដូចថាកម្មវិធីយើងលើឲ្យមិញចឹងបាទ3ជុំហ្នឹងបាទបាទឡើងកំពស់ដល់ប៉ុណ្ណាអស់បាទឥឡូវ3ហ្នឹងដាក់3ទៀត6ហ៎បាទដាក់ប៉ុន្មានទៀតយើងគិតថាបានកំពស់ប៉ុណ្ណាកំពស់ដែលកលើគ្នាបានផ្ដាល់ប៉ុណ្ណាហើយក៏មកលំទៀតដល់ឃើញព្រោះបាទចង់ឃើញហ៎ឥឡូវនេះបេក្ខជនទាំង4រូបគាត់ថាដើម្បីឲ្យកាន់តែច្បាស់គាត់ចង់ឃើញទីតាំងក៏ដូចគ្នានឹងរបៀបនៃការរៀបរៀងយ៉ាងម៉េចបាទចាសសូមបើកទីតាំងនៅក្នុងពេលនេះនេះជាចំនួនកំប៉ុងទឹកផ្លែឈើជូបដែលមាននៅលើតុបាទជាចំនួនកំប៉ុងដែលយើងមានបាទយើងមានលេខបាទយើងមានលេខ1ជួរនេះមួយលេខ1បាទលេខ2និងលេខ3បាទអញ្ចឹងយើងអាចដាក់កូលលើគ្នា3ជួរយើងដាក់ជាអញ្ចឹងដាក់ជាអញ្ចឹងចាបាទសំខាន់គោះទៅទៅមិនខ្វល់លោកគោះទៅបានប្រមាណបាទយើងគិតថាគោះទៅអត់រលំបានចំនួនប្រមាណកំប៉ុងដែលយើងគិតចា៎ចា៎សូមបិទទីតាំងវិញសូមជ័យលោកចាត់ជាតិអូនិយាយទៅមិនយើងបានឃើញណាទីតាំងគឺយើងបានកំដប់ហើយឯងគឺឆ្ងាយពីគ្នាណាសូមកាន់មើលកំប៉ុងទឹកដៃចូលជួបបាទនេះយើងអាចក្លឹងជំនួនវាបានបាទកាន់ទាំងអស់គ្នាបាទកាន់សាក់មើលបាទអត់ទេគេថាបើសិនដាក់ចូលជួបគ្នាកំប៉ុងបាទអាចបានច្រើនហ្នឹងហើយអញ្ចឹងខាងនេះចងដាក់ដេញថ្លៃមុនអនុញ្ញាតជំរាបជូនបើសិនជាបើការភ្នាល់យកសេះមានន័យថាសេះហ្នឹងហើយអញ្ចឹងបើយើងដាក់លើគ្នាវាគូអមថាបើ3ជួរណោះខ្ញុំសុំយកមុនគេណា2កំប៉ុងឥឡូវបាទសំខាន់បំផុតធ្វើម៉េចឲ្យមាន3ជួរ3កំប៉ុងអញ្ចឹងវាចង់និយាយ3ជួរ3ជុងណា3កំប៉ុងម៉េចមកមកជុងនឹងមានមកកំប៉ុង2កំប៉ុងមិនដឹងទេធ្វើម៉េចឲ្យថា3ជួរយើងថ្លឹងមើលហែកខ្ពស់ពេកអាលុំឬក៏យ៉ាងម៉េចបាទហែកលុំខ្ពស់ពេកអាលុំយក3មកអញ្ចឹងតែ3ជួរគាត់សម្រេចថាយក3 3 3កំប៉ុងលោកចំគាត់ថា3លោកឈឿនវិញគាត់ថាប្រមាណយក3អញ្ចឹងខ្ញុំយក6 3វាច្បាស់ជាអត់ដួលទេវានឹងដៃផ្ទាល់ទេបាទយក6កំប៉ុងដើម្បីស្មានគ្នាណាដាក់6កូលើគ្នា3ចាលុំផល្លាយកសម្រាប់ចិត្តថាយក9កំប៉ុងបើ9ក៏លើគ្នាបាទទៀតហើយបាទ3ជួរហើយបាទកំប៉ុង9ហើយបាទសុភាពសម្រាប់ខ្ញុំយក12បាទជុំទី1បាទអស់ហើយឆ្លងចូលជុំទី2លោកចង់12កំប៉ុងហើយតែក៏លើគ្នាជា3ជួរសុំជ័យលោកចង់ជុំទី2សម្រាប់ថាយកប៉ុន្មាន3ចែកចិត្ត9កំប៉ុងហើយខ្ញុំថែម3ទៀតចុះថែមលើនឹងតែមួយកំប៉ុងក៏បានចែកចិត្តថែមបាន3ថែម3លោកឈឿន15បាទលោកឈឿនថែមបានក៏បានឯង1ក៏បាន2ក៏បានចាឬក៏លើសដឹងឬក៏6ទៀតថែមទៀតក៏បាន
bà phù hợp là phù hợp quá bà à lôm chua na muối của tranh nha lấy nhầm xong cho mà phay buôn cặp bông mà phay bà mà phay buôn cặp bông mà phay buôn á bà ồ cha lấy cái này sao tại không càng nghe dương còn bao giờ sau đây vừa ban chờ lấy lôm tivi luôn là ban man mơ nè bà mà phay buôn dương ban man mơ thật ta phẹt gì rồi bao lâu phải là còn ai cứ từ từ nhón bà xong cho mà phay pram cho អ oh, ូ25ជាទូមួយបាទយ៉ាងណាក៏ត្រូវតែដេញដែរណាលោកឡាព្រោះបន្ទុកគាត់តិចមែនតើចូលដល់វគ្គនេះគឺយើងទទួល2គូចាញ់25កំពុងឲ្យលោកសុភាពបាទប្រៃ5ប៉ងមានក៏មានជួរមួយ9 22នោះ8បាទបាទលោកចង់បាទលោកចង់មានឱកាសតែម្ដងហ្នឹងឯណាជុំទី3បាទគាត់អត់យកខ្ញុំសូម27 27ហើយបលកំប៉ុងចំទី3ណាបាទចំទី3បាទចំទី3ណាលោកឈឿន30ចុះបង30កំប៉ុងលោកឈឿនគាត់ត្រូវតែព្យាយាមដេញព្រោះបន្ទុកគាត់តិចមែនតើបាទអញ្ចឹងគាត់លោកឈឿនយកតែយក30កំប៉ុងខ្ញុំមានតែថែមលើគាត់31ហ្នឹងទៅ31បាទ31បាទ31ទេអបសាទរលោកផល្លាថាត្រូវតែបង្ខំចិត្តគាត់ឲ្យនឹងភ័ក្ដីដើម្បីដេញត្រូវតែយកឲ្យប្រពន្ធខ្ញុំខ្លាំងតែកំណត់តែបើសិនបើកំប៉ុងនេះរៀបទៅគោះទៅគោះទៅណាអត់មានសិទ្ធទៅយកនៅកំប៉ុងទឹកផ្លែឈើជូបនោះទេឥឡូវត្រៀមខ្លួនហើយអូនហើយបងហើយអូនណាចាត្រៀមណាបងរាប់13ចាញ់ដំណើរជួយរាប់បងអស់គ្នាបងប្អូន1 2 3ចាប់ដើមដល់ស្វាមីត្រៀមប្រាប់ប្រពន្ធប្តីប្តីមានអត់សុខហើយណាប្តីអរេដាក់3ដាក់យក3ចឹងយកម្ដង2យកម្ដង2បានហើយណាអត់ទេគេដាក់ម្ដង3ហួរបាយដាក់ចឹងខុសហើយនេះណា3នាទីទេ3នាទីទេណា3នាទីទេទប់គល់ទេទប់គល់ទេអស់មកនាទីហើយណា31កំប៉ុងបាទ31កំប៉ុងកុំអស់វិញគឺកុំអស់វិញគឺប្តីមានសិតប្រាប់បានណា31កំប៉ុងផ្លាក់ផ្លាក់ឯណាបងផ្លាក់អាចកែបានទៅណាដាក់ធ្លាក់ទៅអាហ្មងកំប៉ុងហ្នឹងអត់ទឹក5ទឹក4ហើយតោះដាក់នេះដាក់នេះសិនតាម16កំប៉ុងបាទវាមិនច្រើនបើសិនជាវាប្តីមានទូនីតិជួយប្រាប់មុនណាថាវាឬក៏ត្រាំបាទអាចប្រាប់គាត់បានបាទប៉ុន្តែឥឡូវយកដៃកាន់អីដាក់លេខនេះដាក់នេះដាក់លឿនអូទួលហើយទួលតែអូនឯងដាក់ចឹងទួលហើយទៅឈរកាន់ហ្នឹងហើយឈរកាន់ហ្នឹងហើយបាទ31កំប៉ុងបាទទួលឆោកាន់ឲ្យឆោកាន់ណាជឿខ្ញុំតាហ៊ានតាទួលចាញ់គេឡាឲ្យឆោកាន់អត់ឆោទេពីកោតដាក់ហាងទៀបសិនដាក់ហាងទៀបឲ្យស្មើគ្នាសិនមកញ៉ាំធ្វើបានមើលអត់ណាចូលកលាក់វាចូលកលាក់វាសិនចូលកលាក់វាចូលកលាក់វាគេមានកលាក់ចូលកលាក់ចូលកលាក់អត់ចូលទេបាទនេះបើយើងកាត់តែទៅមុខដល់អត់ចូលកលាក់ទៀតអត់ត្រូវកលាក់នេះអត់អានវិញអត់ត្រូវកលាក់ទេតាអត់ត្រូវកលាក់ពីរណាតែអត់អត់ត្រូវកលាក់ទួលទេណាឆោកាន់ណាឆោកាន់ណាហ្នឹងហើយមែនអត់ឆោកាន់ណាហ្នឹងហើយថាឆោកាន់ណាហ្នឹងហើយឆោកាន់ណាតាតាទៀតចេញទៅទួលបងកំប៉ុងហ្នឹងទួលចាំបែរទួលចាំបែរកាច់ហ្នឹងកាច់វាក់វ៉ាវបាយថាមួយមួយអូនណាហៀបមួយទួលហើយទួលហើយដាក់មួយទៀតទួលហើយមែនអត់ខ្នងខ្នងដាក់នេះកាច់មកក្រោយកាច់មកក្រោយទៀតដាក់កំប៉ុងចុះដាក់កំប៉ុងចុះខ្នងទួលហើយទួលហើយដាក់កំប៉ុងចុះពីពីទីឯពីទីឯអត់ទុកប្រពន្ធពីក្រោយឯងទុកប្រពន្ធពីក្រោយតែយ៉ាងខ្លំហាមខ្លំផ្លែដួលកាច់កាច់ឯងហ្នឹងឯងបាទកាច់ដួលហើយអាចនិយាយបានកាច់ទុកកាច់ទុកដួលហើយដួលហើយខាងក្រុមអត់ចាប់ហើយចុះតែលោកបាទឈប់កាន់ឯងដល់ទៅអត់ត្រូវទេកាច់ក្រុមទេដាក់ស្មៅដៃឈប់កាន់ទៅអត់ក្រុមទេតែហ្នឹងហើយហ្នឹងហើយដេញវាដេញវាអត់នាទីកាត់ទៅ2នាទីកន្លះហើយបាទពីនេះដល់ហើយបាទទួលហើយថាទួលហើយទួលហើយបាទទួលហើយស្រីឲ្យលឿនឲ្យលឿនទៅមុខស្រីឲ្យលឿនទៅមុខស្រីឲ្យលឿនទៅមុខអូបាទឡាឡាចាំទៀតរៀបទៀតបានរៀបទៀតបានរៀបទៀតទៅរៀបនៃទីតល់ហ៎2 1
นุพลายนังแพกเยี่ยคือกวาดเพิ่มมันมาโนเต้หลักชมบ้านกระทรวงจีบเรียบจูนเนอร์ปันตุกันลองมอกนงกรรมทีบ่อยยืงนี้เคยท่าลูกตุเพียบโรคบ้านปันตุใบโดยปันตุลูกจองบ้านมวยโดยหาสับปันตุลูกเชื้อนมวยโดยปันตุรีไอลูกพลาหาสับปันตุไอเลยยืงรอบเคยง่ายเนี่ยแต่เราตลับตะแกะทานเว้นคือเป็นจุดนู้นปีกู้โดยแต่ยืงนี่ยายจะแตะต้องตั้งแหละขั้นในการในการพิธีดอกบอยยืงตั้งปีขังดาวหมอจังแล้วก็เชื่อจำนาบรมบันท่าไม่ได้บัดสมอคนดอลบองบองสุดเชียดนางบองจับเชียนยมเมียนปีเอ็นยัยโดยซาเปียประกอบปีหลังปีละตะเพียเป้ยมเมียนหมดเนี่ยเพียครัวไนได้ท่ายมดังปีครัวไนท่าขยมคลังหรือเหมือนคลังได้แล้วเปียแล้วเปิดบ้านจันไงแต่ซาด้วยเนี่ยซาแบบนี้ใบใจสุดน้องโอ้ปัดปากไก่ฉลาดในซายิงกับดาเปียไปเรียตอนเนาะคุณจันจำได้ลูกเชิญไว้ยังไม่ท้ายพลึกตาหน้าเนาะสมช่วยลูกเชิญมาคุณจันกรรมทีปุ่นยมคลังบ้านเชิญยมมาเล่นกรรมทีนี่เพิ่มมาเยอะเล่นเกมแต่จะมีจังอย่างนี้จ้าจังยอมอดอ่อนสุขุนจัดเต้เอาคนในจำนายเปรียบเลี้ยเจ้ารวมจมูกยังกรรมวิธีจ้านักน้องเปรียบเอาคนจังเถื่อตลับเติมเตี้ยวิ่งจมูกปีกูให้นักปีกูจังไกรคือจ้ากูรบใส่โต๊ะให้นักจมูกนั่งคางโป้จ้าสุขเพียบลูกสุขเพียบจ้านักน้องเปรียบในปีกรรมวิธีรบเยอะจ้าโสมตัวสนามบรรโตเตี้ยในแวะจังไกร